សូមជូនរឿងប្រាសាទហិម៉ាយមានរឿងដំណាលថាមានកូនស្ដេចខ្មែរមួយអង្គនៅអង្គរព្រះនាមព្រះជេត្រៈនៅពេលវ័យចម្រើនគ្រប់គ្រាន់ហើយហោរាបានទាយថាគូព្រេងរបស់ព្រះអង្គមិនទាន់កើតនៅឡើយទេកំពុងតែចាប់កំណើតនៅក្នុងផ្ទៃម្ដាយនៅទិសខាងជើងព្រះជេត្រៈក៏ចេញពីវាំងទៅមើលហើយព្រះអង្គបានធ្វើដំណើរឆ្ងាយទៅដល់ភ្នំរុងត្រង់ប្រាសាទក្រោមក៏ឃើញអ្នកស្រែពីរអ្នកប្តីប្រពន្ធដែលប្តីកំពុងតែភ្ជួរស្រែឯប្រពន្ធមានផ្ទៃពោះកំពុងតែស្ទូងពេលនោះព្រះអាទិត្យកំពុងតែក្តៅខ្លាំងព្រះចន្ទ្រៈបានឃើញរូបឆ័ត្រឥន្ទនូលើអាកាសបាំងកម្ដៅថ្ងៃឲ្យប្រពន្ធអ្នកស្រែឃើញហេតុដូច្នោះព្រះចន្ទ្រៈក៏ចូលទៅសុំធ្វើជាអ្នកបម្រើដោយជម្រាបប្រពន្ធអ្នកស្រែថាកូនដែលនៅក្នុងផ្ទៃម្ដាយនេះប្រសិនបើកើតមកជាប្រុសខ្ញុំនឹងសូមយកធ្វើជាសម្លាញ់បើកើតមកជាស្រីខ្ញុំនឹងសូមយកធ្វើជាប្រពន្ធព្រះចន្ទ្រៈនៅបម្រើអ្នកស្រែនោះរហូតទាល់តែទីរក់ក្នុងផ្ទៃកើតហើយបានដាក់ឈ្មោះថានាងអភឹមតាំងពីតូចនាងអភឹមតែងតែរត់លេងជាមួយព្រះចន្ទ្រៈហើយហៅព្រះចន្ទ្រៈថាបងរហូតលុះដល់នាងអាយុ16ឆ្នាំព្រះចន្ទ្រៈក៏បង្ហាញការពិតឲ្យឪពុកម្ដាយនាងភឹមថាខ្លួនព្រះអង្គជាកូនស្ដេចហើយព្រះអង្គនឹងយាងទៅយកគ្រឿងខណ្ឌស្លាដើម្បីរៀបការជាមួយនាងភឹមព្រះចន្ទ្រៈក៏លាឪពុកម្ដាយនិងនាងភឹមត្រឡប់ទៅអង្គរធំដើម្បីទៅយកគ្រឿងខណ្ឌស្លានាងអភឹមមានលក្ខណៈពិសេសម្យ៉ាងគឺសក់នាងមានក្លិនក្រអូបគួរជាទីពេញចិត្តថ្ងៃមួយនាងបានចុះទៅងូតទឹកស្ទឹងពេលនោះសក់របស់នាង3សរសៃក៏បានជ្រុះអណ្ដែតតាមទឹកនៅឯចុងស្ទឹងនោះក៏មានស្ដេចមួយអង្គព្រះនាមព្រះបាទព្រហ្មទត្តកំពុងប្រព្រឹត្តព្រៃនៅទីនោះហើយក៏ចុះស្រង់ទឹកស្រាប់តែសក់3សរសៃរបស់នាងអភឹមអណ្ដែតរសាត់ដល់ទីនោះជាប់នឹងព្រះកាយព្រះអង្គដោយក្លិនសក់ក្រអូបខ្លាំងពេកធ្វើឲ្យស្ដេចព្រហ្មទត្តមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយព្រះអង្គក៏បានបញ្ជាឲ្យពួកអាមាត្យតាមរកម្ចាស់សក់នោះនៅតាមដងស្ទឹងខាងលើឃើញហើយពួកអាមាត្យក៏បានចាប់បង្ខំនាងអភឹមយកទៅថ្វាយព្រះបាទព្រហ្មទត្តស្ដេចព្រហ្មទត្តបាននាំនាងអភឹមរហូតមកដល់ស្រុកមួយឈ្មោះស្រុកនាងយមដែលសៀមហៅថាស្រុកនាងរងដោយក្តីនឹករលឹកចំពោះព្រះចន្ទ្រៈខ្លាំងពេកនាងអភឹមអត់បាយអត់ទឹកគិតតែអង្គុយសញ្ជប់សញ្ជឹងស្រងោតស្រងាត់នៅពេលយប់ស្ងាត់នាងបានរួចរត់ចេញទៅលាក់ខ្លួននៅកន្លែងមួយដែលហៅថាផ្លាយបាត់ស្ដេចព្រហ្មទត្តក៏បានតាមរកឃើញទៀតហើយចាប់នាងយកទៅកន្លែងផ្សេងនៅនគររាជសីមាចំណែកព្រះចន្ទ្រៈវិញក្រោយពេលត្រឡប់មកដល់នគរធំក៏បានរៀបរាប់ដំណើររឿងថ្វាយព្រះមាតារួចក៏រៀបចំបណ្ដាការសុទ្ធតែជារបស់មានតម្លៃនាំយកទៅស្ដីដណ្ដឹងនិងរៀបការជាមួយនឹងនាងអភឹមពេលទៅដល់ផ្ទះបានឃើញឪពុកម្ដាយនាងអភឹមកំពុងយំសោកសង្រេងបោកខ្លួនព្រោះបាត់កូនស្រីជាទីស្រឡាញ់អ្នកទាំងពីរបានរៀបរាប់អំពីហេតុការណ៍ទាំងនោះឲ្យព្រះចន្ទ្រៈស្ដាប់តាំងពីដើមរហូតដល់ចប់ព្រះចន្ទ្រៈស្ដាប់ហើយក៏បាននាំគ្នាចេញដំណើរទាំងអស់គ្នាទៅតាមរកនាងអភឹមព្រះចន្ទ្រៈបានធ្វើដំណើរទៅដល់ស្ទឹងមួយក៏បោះមៀកប្រាក់កែវកងចោលនៅទីនោះហើយបញ្ជាទៅពួកពលដែលហែហោមដំណើរជាមួយឲ្យត្រឡប់ទៅរាជធានីវិញចំណែកឯព្រះអង្គតាមរកនាងអភឹមជាបន្តទៅទៀតតែមួយអង្គឯងកន្លែងដែលព្រះចន្ទ្រៈបោះមៀកប្រាក់ចោលនោះអ្នកស្រុកឲ្យឈ្មោះថាស្ទឹងផ្លាយមាសសប្តថ្ងៃសៀមហៅថាផ្លាយមាត់ឯស្ដេចព្រហ្មទត្តកំពុងតែបង្ខំនាងអភឹមឲ្យរៀបការជាមួយទ្រង់នាងតែងតែអង្វរព្រះបាទព្រហ្មទត្តសូមពន្យាពេលជានិច្ចព្រោះសង្ឃឹមថាព្រះចន្ទ្រៈពិតជាមករកនាងមិនខានឡើយព្រះចន្ទ្រៈនិងនាងអភឹមជួបគ្នានោះ
អ្នកស្រុកគេហៅថាវិម៉ាយឬពិម៉ាយតែក្រោយមកក៏គេហៅថាភិម៉ាយរហូតមកដល់សព្វថ្ងៃព្រះចិន្ត្រៈនិងនាងអភិមមានការព្រាត់ប្រាសគ្នាច្រើនសាជាបន្តបន្ទាប់រហូតដល់ចុងក្រោយបង្អស់នាងអភិមបានអធិដ្ឋានខ្លួនបួសជាព្រាហ្មណ៍ស្លៀកពាក់សដើររកព្រះចិន្ត្រៈថ្ងៃមួយនោះនាងបានដើរទៅដល់នគរមួយគាប់ជួនពេលនោះបុត្រីរបស់ស្ដេចនគរនោះត្រូវពោះចឹកគ្រូពេទ្យជាច្រើនមើលមិនជាសោះស្ដេចជាបិតាក៏ប្រកាសរកអ្នកមានសមត្ថភាពដែលអាចព្យាបាលបុត្រីព្រះអង្គឲ្យជាសះស្បើយនោះព្រះអង្គនឹងលើកបុត្រីឲ្យធ្វើជាភរិយានាងអភិមបានសុំចូលទៅព្យាបាលកូនស្ដេចអង្គនោះរហូតជាសះស្បើយក្រោយមកស្ដេចជាបិតាក៏សម្រេចព្រះទ័យសង់វត្តមួយនៅក្បែរព្រះរាជវាំងដើម្បីជូននាងព្រាមស្នាក់នៅចំណែកព្រះចិន្ត្រៈបានដើរតាមរោគនាងអភិមពីពេញព្រៃគ្រប់ស្រុកភូមិរហូតបានមកឈប់សម្រាកនៅក្នុងសាលាវត្តនោះព្រះអង្គចាំមុខនាងអភិមមិនបានទេតែនាងអភិមនៅចាំមុខប្តីបានយ៉ាងច្បាស់លាស់ដោយនាងចង់ពិសោធន៍មើលចិត្តប្តីក៏ដណ្ដឹងសួរពីប្រវត្តិរបស់ព្រះចិន្ត្រៈព្រះចិន្ត្រៈក៏បានរៀបរាប់ប្រាប់ទៅនាងថាយើងកំពុងទៅដើររកស្ត្រីម្នាក់ឈ្មោះនាងអភិមដែលជាប្រពន្ធសម្លាញ់របស់យើងដែលនាងត្រូវស្ដេចព្រហ្មទត្តចាប់យកមកជាយូរមកហើយប្រពន្ធរបស់ព្រះអង្គស្លាប់ទៅហើយឬយ៉ាងណាក៏មិនដឹងដំណឹងនោះព្រះអង្គគួរតែយកប្រពន្ធថ្មីទៀតទៅកុំនៅចាំនាងអីទេទេទោះបីជានាងមានប្តីហើយក៏ដោយគឺយើងនៅតែស្រឡាញ់នាងដដែលបើមិនបានជួបនាងនោះទេយើងសុខចិត្តនៅលីវរហូតដល់ស្លាប់តែម្ដងក្រោយពីបានពិសោធន៍គ្រប់យ៉ាងរួចហើយនាងព្រាមក៏បានដឹងចិត្តព្រះចិន្ត្រៈថានៅតែស្រឡាញ់ស្មោះជាមួយនាងទើបបានបង្ហាញការពិតថារូបនាងគឺជានាងអភិមតមកនាងក៏អធិដ្ឋានលាភ្នោះហើយព្រះចិន្ត្រៈក៏បាននាំនាងអភិមទៅសោយរាជនៅនគរធំវិញក្រោយមកទៀតគូស្វាមីភរិយាបានកសាងប្រាសាទក្រោមនៅខេត្តបុរីរំសប្តាហ៍ថ្ងៃគេនៅឃើញមានក្រែដែលម្ដាយនាងបានអាំងភ្លើងកាលពីពេលប្រសូតរូបនាងព្រមទាំងកៃដែលនាងចាប់ត្បាញសំពត់នាងក្រៅគោបន្ទាប់មកនាងបានកសាងប្រាសាទភីម៉ៃនិងប្រាសាទភ្នំរុងដើម្បីបូជាទេវតាដែលបានជួយនាងឲ្យជួបប្តីនិងឲ្យផុតពីក្តីទុក្ខ